Okay, សួស្តីទាំងអស់គ្នាតោះចំពោះខ្ញុំនិយាយថាមួយរយៈនេះគេរត់ទៅលេងនគរថ្មីហើយមាននគរថ្មីគឺ server ថ្មី server Swordman ហើយចំពោះខ្ញុំ server អីក៏ខ្ញុំលេងណាចេះទៅចាស់ក៏លេងថ្មីក៏លេងហើយវីដេអូនេះខ្ញុំនឹងធ្វើការដូរនៅ event មួយចំនួននៅក្នុងនគរ J2 នគរ Origin ណាអូខេទី1គឺខ្ញុំនឹងធ្វើការដូរទៅលើ clockនេះខ្ញុំបញ្ជាក់កាលពីមុនណាថាមានវីដេអូខ្លះខ្ញុំធ្វើគឺនេះជាអាយធីមដែលយើងវាយឈ្នះពីវគ្គ PVP ហើយយើងវាយម្ដងដូចជាបាន50បើសិនករណីអ្នកនរនេះជាប់ពីដូចជា top 5ឬ top 10ណាគឺយើងបាន50ចឹងយើងសំនឹងយូរដែរបានគ្រប់400នេះណាហើយ clock ហ្នឹងគឺបើសិនយើងដូរយើងតម្រូវឲ្យមានពួកអាយធីមដែលនេះទៀតគឺ200ដើម្បីធ្វើការដូរនេះណាតែឥឡូវកុំឲ្យខាតពេលយូរយើងទៅជួប NPC នឹងដូរទាំងអស់គ្នាโอเคនេះអញ្ចឹងក្នុងការដូរអត់ប្របាយដូរទេគឺដល់បាក់คลิกលើវាគឺវាឲ្យដូរតែម្ដងឥឡូវខ្ញុំសុំយកអាខ្លាក់ខាងលើមុនចាំយកអាក្រោមតាមក្រោយណាអូខេយើងគ្រាន់តែដល់បាក់คลิกលើវាភាគរយវា random ទេនឹងឲ្យដល់បាក់คลิกលើវាមកយើងដូរយកខ្លាក់មួយផាច់អញ្ចឹងយើងទទួលបានខ្លាក់មួយគ្រាប់ហើយតែពេលយើងដូរវាមានពាក្យ announce ថានេះយើងបានដូរខ្លាក់នឹងមួយណាអូខេនេះ state វាគឺ boxស្អាតដែរ ITVAT 4.10.10 តែ clock នេះខ្ញុំអត់ trade ទេណាអូខេបាន clock មួយហើយហើយ hero នេះតាំងពីទិញ game មកគឺព្យាយាម farm នៅ point silver ក៏ផងដើម្បីធ្វើការដូរនៅ item sunny អូខេរហូតដល់ថ្ងៃហ្នឹងខ្ញុំបានធ្វើការ farm នៅ point នឹងគ្រប់ហើយចាំមិនឆែក point ឲ្យមើលនេះគឺ 108,000 ជាង 108,000 គឺបានផាញ់នៅវត្តសានីមួយហើយអញ្ចឹងខ្ញុំមិនធ្វើការប្រៀបធៀបឲ្យមើលអូខេនេះ silver cup ផងនេះអញ្ចឹងបើសិនករណីផាញ់របស់គេគ្រប់កន្លែងនេះវានឹង load store ឲ្យវា load ក្រហមឯណាអញ្ចឹងដើម្បីធ្វើការដូរនៅវត្តសានីនេះបានទីមួយយើងត្រូវមានអាវុធមូនអញ្ចឹង hero នេះគឺព្យាយាមស៊ី reward online បានរៀងច្រើនគួរសមណាស់រហូតដល់ថ្នាក់ point វាចិត្តគ្រប់ដែរណាអូខេហើយអានេះវាបាន100ចឹងនេះយក100នេះមិនមែនទិញគេទេគឺបានមកពីការចូល event ទៅជិញណាម្ដងពី3 ចឹងទៅចាំសំຕົកអញ្ចឹងអូខេឥឡូវយើងទៅដូរយកវត្តសានីដាវមូនសិនចាំយើងគិតទៀតព្រោះបើសិនកាត់នេះយើងចង់បានយើងត្រូវមានដាវហើយយើងត្រូវមានអាវុធមូនមួយគ្រាប់ទៀតដើម្បីធ្វើការដូរឡើងទៅសានីដោយការប្រើប្រាស់នៅ point silver កំប៉ុងhero នៅ rep 15000គឺពាក់ title grandmaster មកស្អាតតែម្ដងអូខេនេះយើងធ្វើការដូរមកវាត្រូវការ500ជាងអូខេយើងធ្វើការដូរមកនេះ500ជាងណាយើងដាក់បាក់คลิกដូចគ្នាយើងធ្វើការដូរអូខេ is not 508ចាំមើលអាគ្រប់ខ្ញុំសុំមើលសិនអូខេខ្វះ1 3កែខ្វះ1គុតតែម្ដងសាប់ទិសិនក្នុងនេះមានអត់អត់មានទេបើអត់មានទេយើងទៅស៊ីរីវ៉ាត់អនឡាញទៅគ្រប់ទៅ1 វាស្ទើរខ្វះ1ទេមាន1ទៀតបានវាគ្រប់អញ្ចឹងណាប្រអាវុធមូនវាត្រូវការ508តែនេះយើងបានត្រឹមតែ500ម៉ានមិញ559ទេ579អញ្ចឹងខ្វះ1យើងមកស៊ីរីវ៉ាត់អនឡាញឯមកផាច់នេះអញ្ចឹងគឺគ្រប់តែម្ដងស៊ីមិញនេះហេគ្រប់ហើយតដោម្សាទៀតមិញអត់បានមើលserver ខ្មែរយើងព្យាយាមលេង item ក៏ចង់និយាយថាខ្ញុំទៅលេង server Swordman មួយរយៈ item ខ្ញុំក៏រៀងវល់ដែរខ្ញុំនិយាយទៅ item វាចង់និយាយវាសាសាពេកខ្ញុំដឹងអនាគតនេះដែរនេះតោះយើងដូរមកផ្លាប់អេមតោះមកទៀតយើងនឹងធ្វើការ update វា
update viết tới chi sunny đem đó. Ok dương bẹt mà chôn hero dương máu đi bạn bài thế bộ đọc mùi tiết á bạn đã đọc bấy với ai số là sao viết bị thường nên là dương thư ca update viết tới sunny đem đó ok ní mà làm lơ bia máu vô nắng vô ní vô ní nè nè tam thầm đá bà xâm dạy cả em xanh đi bị tâm tay vào mùi bọn chuyện thì chung phó nhưng xin xong này thì cứ bàn pi sắt tay mà đó lại là xa trong bàn là một chiếc bộ xì vậy đi và một vậy chứ ok giờ này má phó rồi này nè ok này biết tâm rau ở miền này mối với phó cứ bập bằng năng chân phó dưới người miền cổ vậy tạm lẽ khăn là việc cũng nọt áo vậy nè ok dừng thôi cả đọc là click lơ viết cứ dừng đồ bàn tay mà đó nè lại thế nhé chẳng là phải đố của việc họ nhé chẳng mê tha đi những đồ chảnh máu cứ nè sàn đi mà sạp chẳng hề rốt cứ ban phật sàn đi mối cứ em tại mà đó nè còn thấy mớ nhé nè về tập ra chạy môn nằm cọp cứ em à hề rốt hề rốt này có nhầm tinh kê cho mà đã tinh kê tả lại đừng lại của xóm mà tại thà dù mà là kia đôi nhầm bạp chẳng thì chẳng tình dù mà cứ hạt là kia luôn ai tạm đó và bị chẳng vì thử ở tờ lại hero vì là riêng khẳng đấy nâng ngày này có thể ở con nó rạp ca tam án tổ sản video đi chẳng ở miền tập bản năng thế ở con bye bye.